បាទអញ្ញាតគម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរញូទីថៃបាទសម្លេងនៅអត្ថបទដ៏ស្រង់មកខ្លីៗចំណុចពីរមកជម្រាបជូនតាប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1កាន់តែក្តៅហើយក្រោយមហាជនរិះគន់ខ្លាំងរឿងស្នេហាល្ងងបោកល្ងងដល់8បោកពេលនេះស្រាប់តែលោកជំទាវមរកត បានបញ្ចេញមតិមិនគាំទ្រដាច់ខាតចំពោះរូបភាពដែលប៉ះពាល់ដល់សង្គមនិងសេចក្តីថ្លៃថ្នូររបស់ស្ត្រីនិងគ្រួសារបាទដោយដែរប្រិយមិត្តបានដឹងហើយមរយៈនេះគឺមានការភ្ញាក់ផ្អើលយ៉ាងកក់ក្រៅតែម្ដងបាទរឿងស្កាយបាទថតជាមួយនឹងកញ្ញាហ្វាហ្វារឿងស្នេហាល្ងងបោកល្ងងដល់8បោកដែលធ្វើឲ្យមតិខ្លះគាំទ្រហើយមតិខ្លះទៀតក៏មិនពេញចិត្តចំពោះការថតបែបនេះប៉ះពាល់ទៅដល់សេចក្តីថ្លៃថ្នូរស្ត្រីឥឡូវនេះស្រា
បាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2គ្រួសារកក់ក្តៅអ្នកនាងអោកសុគន្ធកញ្ញាពូកូនប្រុសឈ្មោះស្វាមីធ្វើម្ហូបយ៉ាងមានសេចក្តីសុខដល់ប្រិមិត្តបានស្គាល់ហើយអ្នកនាងអោកសុគន្ធកញ្ញាដែលជាតារាចម្រៀងល្បីឈ្មោះប្រចាំទីកម្ពុជាក្រោយពីរៀបការជាមួយនឹងស្វាមីដ៏ល្អគឺលោកអង្គសុគលីឃើញថាកំពុងតែកសាងសុភមង្គលជាមួយគ្នាមែនទែនដោយស្វាមីរបស់ខ្លួនបាទពូកែខាងធ្វើម្ហូបតាមទៀតផង បច្ចុប្បន្នប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទបាទតាំងពីនេះដូចតទៅតាំងតែក្តៅហើយក្រោយមហាជនរិះគន់យ៉ាងខ្លាំងទៅលើរឿងស្នេហាល្ងង់បុកល្ងង់ 18ថ្មីថ្មីនេះខ្សែភាពយន្តខ្លីប្រភេទអប់រំមួយក្រោមចំណងជើងថាស្នេហាល្ងង់បុកល្ងង់ត្រូវបានមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមរំគ្នាចារំលែកតៗគ្នាយ៉ាងប្រងព្រឹត្តពេញ Facebook ដោយក្នុងនោះក៏មានមតិវិជ្ជាទៅលើខ្សែភាពយន្តខ្លីអប់រំខាងលើយ៉ាងផុសផុលស្របតែតួឯកស្រីនៅក្នុងរឿងនេះគឺអូនហ្វាហ្វាបានចេញមកបង្ហោះសារហាមប្រានក្មេងៗដែលមានអាយុក្រោម18ឆ្នាំមើលខ្សែភាពយន្តមួយនេះព្រោះថារឿងនេះសម្រាប់តែអ្នក18បូកតែប៉ុណ្ណោះលើពីនេះទៅទៀតអូនហ្វាហ្វាសូមចិត្តមហាជនទាំងឡាយឲ្យចូលទៅទស្សនាសាច់រឿងទាំងមូលសិនចាំបញ្ចេញមតិហើយពេលនោះនាងនឹងទទួលយកទាំងមតិអវិជ្ជមាននិងវិជ្ជម
bàn chân mặt tế. Nên nhóm nâng từ tua mặt tế vô chân miên nâng mặt tế ạ vô chân miên đang bây giờ thạp nà. Đã lấy dương cờ lệnh một mơ cần ảnh ngay Facebook. Đã miên chmu thà mô rạc cọt ngãm. Đã kì sko thà lục chùm tiêu kà mô rạc cọt. Lục chùm tiêu kào bị đăng rừng ràng mùi ni. Nên lưu bàn đàn dân công dàng phò phò hài nô. Sắp tay lục chùm tiêu kào bàn bàn chân mặt tế. Chùm phú rương xin này hà lùng ngông bột lùng ngông. Các bị ngay tì đập ra mùi khai vực chạy cá chân nằm bị bọn mà phí phí. Đào lục chùm tiêu bàn tự xây riêng rộp nền lưu bàn đàn dân công Facebook. Ông chìa mùi nâng tùa dòng đàn bạc mì thà. Nhóm mình còn trô tê kà nịch bún rưu đặc nòm dòng đàn bạc rục hiệp ní. Viết vơ áo bà phô đô xây lệch thọ dân công đầm lây sạch trấy nâng cửu xa khám ai. Chìa bị xác mình khám dụ bảo vây trong nòn kéo mùi trong nún. Đã kết mình đô mơ mình khơn kà dòng đàn bạc ní. Ách nâng giúp đầm rạp tam. Hãy trên đó tự bằng cách kà rùng lục bằng biến lưu sạch trấy. Khám bên sạch đôi toàn hà làng. Trong bà quốc bà chính chìa mùi bà tế đợt tế áo chân nè. Mình mang dục con bài sách từ bà quốc tế. Thót dục bà bình ấy mà đọc đồn ta đại lập bình lập bán từ bà quốc vinh. Hiệp dân đại lập bấy nơi bà tế kế đại châu chất mưu tạm đáng đặt bài đạch tắc. Cứ phía chán sọt tài khăn ông này ọc rúng bà cốp đôi cọng xe lệ thò. Xung bây ta kèo xá đọc xá rư cầm phương có kế bất mình áo khởi chút bác. Hãy bà kế phá lệch con bài này có nhóm mình mở đài. Bài bà mất này kì tạ tường nừng. Lục chùm tiêu nhằm kèo mở rộng cột. Cái sko thay lục chùm tiêu trên nè. Lực xuôi đầm lây sạch trầy mở rụt phong đá nè bê kè lò mốc. Lục chùm tiêu có bàn bằng hàng ca mình bình chất chùm phục ca thọt rương bài bà sạp sạp nè đài. Đại thơ vơ ai cả lăng nè ẩm bơ chạp lùm lốp bà đòi xa tài toàn hà rô rỉa nè. Bà mình cua bà lật rương bài bà sạp sạp nè tê. Đại khả mai dưới nguyên bà thơ bà bình này đó là phô phóng bà khó bì kê. Bà kê ạc rõ hai dương cùng tự tam kê đại chê cùng rù mình lõ nô.
អរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្តបទថ្ងៃនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតគ្រូសាកក់ក្តៅអ្នកនាងឲ្យគុណកញ្ញាពូកូនប្រុសឈ្មោះស្វាមីធ្វើម្ហូបយ៉ាងមានក្តីសុខបាននិយាយចំពោះគ្រូសាកំពូលតារាចម្រៀងអ្នកនាងឲ្យសុគន្ធកញ្ញាតែការទទួលបានការកោតសរសើរនិងចរណានជាខ្លាំងពីបណ្ដាទស្សនិកជនអ្នកគាំទ្រព្រោះថាជារឿយៗគ្រូសាតារាស្រីរូបនេះតែងតែបង្ហាញសកម្មភាពអែមល្ហែមដែលស្រឡាញ់ក្នុងជីវិតដ
ពុកគេស្វាមីមិនត្រឹមតែពូកែកាន់កាប់ការងាររកស៊ីខាងក្រៅនោះទេថែមទាំងចេះមើលថែគ្រួសារបានឡើងល្អនៅផ្ទះជួយការងារប្រពន្ធមើលថែកូននិងអាចចែកធ្វើម្ហូបពូកែជាងអ្នកនាងថែមទៀតផងចាស់ស្ដាយថ្មីៗនេះជីវិតគ្រួសារដ៏កក់ក្ដៅរបស់កំពូលតារាចម្រៀងស្រីនេះតាំងតែធ្វើឲ្យមហាជនអ្នកគាំទ្រចាប់អារម្មណ៍ខ្លាំងក្រោយឃើញវីដេអូខ្លីនៃសកម្មភាពរបស់អ្នកនាងពូកូនប្រុសមើលស្វាមីធ្វើម្ហូបពុកពេញតដៅឆ្ន
ប្រពន្ធកំពូលតារាចម្រៀងរូបនេះជាខ្លាំងវីដេអូខ្លីកំពុងតែផ្ទុះការចែករំលែកពីអ្នកគាំទ្រពេញបណ្ដាញសង្គមជាប់ជាមួយនឹងពាក្យពេចន៍ស្ទើរតែគ្រប់ម៉ាត់ជាមួយនឹងក្តីសុខរបស់ជីវិតគ្រួសាររបស់កំពូលតារាចម្រៀងរូបនេះនិងស្វាមីបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ ទៅលើតារាចម្រៀងល្បីឈ្មោះអ្នកនាងអោកសុគន្ធកញ្ញាបានពោគុណប្រុសមើលស្វាមីធ្វើម្ហូបយ៉ាងរំភើបអ្វីដែលយើងគួរឲ្យឆ្ងល់ចាសស្វាមីមិនត្រឹមតែប្រកាយរកស៊ីកាន់កាប់មុខរបរអីនោះទេបាទសូម្បីតែការងារផ្ទះបាទមើលថែគ្រួសារការធ្វើម្ហូបបាទលោកប៉ិនប្រសពមែនទែននេះហើយជាស្វាមីដែលស្ត្រីគ្រប់រូបប្រាថ្នាចង់បានអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះ Thank you.